Good morning បងបងចា Good morning ធ្វើដូចព្រឹកចឹងចាល្ងាចហើយល្ងាចហើយបងបងអើយចានេះ update ព័ត៌មានជូនបងបងតិចចាទាំង A ទាំង B អានេះ B ស្អាតទេបងបងចានេះ B អានេះ B ណានេះ B ចង់និយាយចឹងនេះចារបស់ភ្ញៀវនៅលើផ្លូវនេះឥឡូវអឺពីមុនយើងនៅសល់មួយផ្ទះណាបងបងដីធំចាឥឡូវជាក់ស្ដែងនឹងមួយផ្ទះហ្នឹងក៏មិនមាននៅដែរនេះសុទ្ធផ្ទះរបស់តិជនទាំងអស់ហ្នឹងចាភ្ញៀវរបស់យើងនៅអស់ហើយផ្ទះនេះបែរទៅជើងត្បូងបងនេះចាភ្ញៀវរបស់យើងនៅអស់ហើយហើយនេះ មកផ្ទះដីធំហ្នឹងចាគឺបានបង្ហើយរួចរាល់ជាការស្រេចចា ឡាយប្រាប់បងបងមកវឹកមុនថាអឺភ្ញៀវអឺណាអឺគូប្រេងណាណាឥឡូវរកគូប្រេងឃើញហើយគេកក់ហើយហើយបងបងចាផ្ទះនេះណាចាគេកក់ហើយហើយនេះសិតតែផ្ទះរបស់អតិជនយើងចូលរស់នៅច្រើនបងបងចានេះនេះ B បងបង B 4បន្ទប់ណាចានេះបងណាស្រឡាញ់ B ចាមើល B ចា B តម្លៃពិសេសតម្លៃបងរួម98000ចាតម្លៃបងផ្ដាច់83000ចានៅសល់មួយផ្ទះចាបងបងណាចាប់អារម្មណ៍អាចមកមើលបានអានេះ4បន្ទប់គេង3បន្ទប់ទឹកសំណង់ N20 វឡាតូដំបូលក្បឿងបងបងចាលក្ខខណ្ឌបងសម្រាប់បងបងបងមលួចាមានដើមចូលរួមមុនត្រឹមតែ5%ចាលុយនៅសល់អាចរំលោះបាន25ឆ្នាំបងបងចាឬក៏បងបងចង់លួសុតក៏បានដែរឲ្យសិក្សាទៅជាប់ណាចានេះបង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 ណាចង់បានផ្ទះកាន់សោចូលនៅក៏យើងមានដែរ B ហ្នឹងណាយើងមានកែងចាអត់កែងក៏មានដែរផ្ទះបុគ្រឹះក៏យើងមានដែរបងបងចាប់អារម្មណ៍ chat ចូល page សួរព័ត៌មានថែមបាននៅលើផ្លូវនេះឥឡូវបច្ចុប្បន្នបានអស់ហើយចា update ព័ត៌មានជូនអស់ហើយថានៅសល់មួយផ្ទះដីធំហ្នឹងឥឡូវគឺបងហើយតែម្ដង ចានេះសិតផ្ទះរបស់ភ្ញៀវយើងនៅបងបងចាអស់ហើយយើងនៅលើផ្លូវមួយទៀតចា B ចានេះដីធំក្បាល16បណ្ដោយ19ហ្នឹងគឺយកបាត់ហើយចាកក់មួយថ្ងៃមុនហ្នឹងចឹងបងបងចាចាប់អារម្មណ៍អី chat ចូល page សួរព័ត៌មានថែមបានចាមិនថា A មិនថា B ចាតម្លៃស្មើផ្ទះល្វែងទេមកឃើញទេតម្លៃបងរំលោះ98000 B ហ្នឹងណាចារកកាបងប្រាក់យើងមាន discount ពី1000ដល់15000ពីលើថែមសម្ភារៈក្នុងផ្ទះ7មុខទៀតចាលក្ខខណ្ឌបងលួសមានដើមចូលរួមមុន5%អាចលួសបាន25ឆ្នាំនោះមួយធនាគារបងបង